អបអរសាទរកម្មវិធីរំលឹកគុណគ្រូនិងពិធីជួបជុំអតីតសិស្សវិទ្យាល័យសុកអានព្រៃសណ្ដែកដើម្បីជាការតបស្នងសងគុណនៅគុណូបការៈដែលមិនអាចកាត់ថ្លៃបានរបស់លោកគ្រូអ្នកគ្រូក្នុងការផ្ដល់ចំណេះដឹងដល់សិស្សគ្រប់រូបនៅវិទ្យាល័យសុកអានព្រៃសណ្ដែកអតីតសិស្សវិទ្យាល័យមួយក្រុមបានរៀបចំឲ្យមានកម្មវិធីរំលឹកគុណគ្រូនិងជួបជុំអតីតសិស្សនៅវិទ្យាល័យសុកអានព្រៃសណ្ដែកនេះកម្មវិធីនេះប្រព្រឹត្តទៅនៅព្រឹកថ្ងៃសៅរ៍ទី8ខែមេសាឆ្នាំ2023នៅភូមិព្រៃស្និតឃុំព្រៃសណ្ដែកស្រុកត្រាំកក់ខេត្តតាកែវក្នុងបរិវេណវិទ្យាល័យសុកអានព្រៃសណ្ដែករៀបចំនិងផ្ដួចផ្ដើមគំនិតដោយឯកឧត្តមម៉ាក់ប៊ុនណាទីប្រឹក្សាក្រសួងមហាផ្ទៃនិងជាមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានការអញ្ជើញជាអធិបតីផងដែរពីសំណាក់ឯកឧត្តមឧច្ភាអភិបាលនៃគណៈអភិបាលខេត្តតាកែវឯកឧត្តមមុំសំសមាជិករាជបណ្ឌិតសភាកម្ពុជាឯកឧត្តមកិនភាសមាជិករាជបណ្ឌិតកម្ពុជាទទួលបន្ទុកទំនាក់ទំនងអន្តរជាតិអ្នកស្រីផានារាអគ្គនាយិកាក្រុមហ៊ុន OS River Marketing Cambodia និងលោកគ្រូអ្នកគ្រូប្រជាពលរដ្ឋប្រមាណ450នាក់ក្នុងឱកាសនេះដែរឯកឧត្តមអភិបាលខេត្តក៏បានរំលឹកថានេះជាលើកទី2ហើយដែលមានការប្រារព្ធពិធីរំលឹកគុណគ្រូនិងជួបជុំបែបនេះលើកទី1បានប្រារព្ធធ្វើនៅឆ្នាំ2017ដល់ឆ្នាំនេះលោកបានសង្កេតឃើញថាលោកគ្រូអ្នកគ្រូនិងប្រជាពលរដ្ឋទឹកមុខញញឹមញញែមហើយយើងកម្របានជួបគ្នាណាស់ជាមួយគ្នានេះដែរឯកឧត្តមអភិបាលខេត្តបានថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូដែលបានខិតខំបណ្ដុះបណ្ដាលអប់រំទាំងចំណេះដឹងនិងសីលធម៌ដល់សិស្សានុសិស្សទោះបីនៅក្នុងអតីតកាលក្តីនិងបច្ចុប្បន្នកាលក្តីដែលនេះគឺជាគំរូដ៏ល្អដល់សិស្សានុសិស្សចំនួនក្រោយៗក្នុងការដឹងគុណដល់លោកគ្រូអ្នកគ្រូក៏ដូចជារួមចំណែកដល់សាលារៀនយើងផងដែរមុននឹងបញ្ចប់សន្ទរកថាដ៏មានអត្ថន័យបំផុតនេះឯកឧត្តមអភិបាលខេត្តបានឧបត្ថម្ភចំនួន $1,000ដើម្បីទ្រទ្រង់កម្មវិធីនេះនិងបានជូនថវិកាមួយចំនួនដល់លោកគ្រូអ្នកគ្រូផងដែរនៅក្នុងកម្មវិធីនេះផងដែរដើម្បីញ៉ាំងកម្មវិធីឲ្យមានភាពអធិកអធមឡើងក្រុមហ៊ុន OS River Marketing Cambodia ដឹកនាំដោយលោកស្រីផានារាអគ្គនាយិកាបានជួយឧបត្ថម្ភស្រាបៀ Tiger ចំនួន30កែសផងដែរនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS River Marketing Cambodia សម្ភ័រសុខភាពឧត្តមភាព Cream Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះHara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់